ពាក្យថាផិតប្តីពាក្យថាសាហាវស្មន់វាសាហាវណាបងបាយបាហាងារខ្ញុំណាគ្រួសារពួកមន់ងារខ្ញុំបងប្អូនងារខ្ញុំទៀតវាធ្ងន់ណាស្ត្រីរងការចោទប្រកាន់ពីអតីតប្តីថាលួចសហាយស្មន់ជាមួយមន្ត្រីសាលាខេត្តកណ្ដាលនោះធ្វើការសំណុំពរដល់អ្នកលេងបណ្ដាញសង្គមនិងអ្នកសារព័ត៌មានទាំងអស់ឈប់ផ្សព្វផ្សាយរឿងនាងទៀតទៅពីព្រោះជារឿងមិនពិតធ្វើឲ្យប៉ះពាល់ដល់កិត្តិយសសេចក្តីថ្លៃថ្នូររបស់នាងពេលដែលគាត់មកពីអូស្ត្រាលីហ្នឹងគាត់ថាមកលេងក្បែរឯងហើយដល់ពេលហើយខ្ញុំនឹកឃើញថាអាមកគេចង់លេងយើងហើយយើងនៅធ្វើអីទៀតកូនបាន3ខែព្យាយាមមកលេងក្បាលខ្ញុំវាឆ្ងល់ថាខ្ញុំខុសអីខ្ញុំក៏ព្រមព្រៀងទៅសាលាឃុំប៉ោះគីឡូ6ទៅដល់ពេលខ្ញុំខកទៅគាត់ថាអឺទៅលើហើយបាត់រហូតនៅលើបណ្ដាញសង្គមពាក់ព័ន្ធទៅនឹងចោតឬក៏ថាបងស្រីនឹងលួចសាយស្មន់អីអីអញ្ចឹងតើរឿងនឹងពិតទេបងស្រីសូមបដិសេធបងដោយសារវាមិនពាក្យប៉ិតទេព្រោះអីពាក្យថាសាហាយស្មន់នោះតាមនៅជាមួយគ្នាអោបគ្នានៅលើក្រែដោះខោដោះអាវធ្វើគ្នានោះសាហាយស្មន់ខ្ញុំទទួលស្គាល់តែអានេះគ្នាខ្ញុំសូមបដិសេធដោយសារវាមិនមែនពាក្យប៉ិតទេខ្ញុំអ្នកដាធ្វើការធ្វើការហាងអញ្ចឹងទៅគាត់ជាភ្ញៀវគាត់សួរនាំយើងណាខោសួរទៅមានកញ្ចក់អីអត់គាត់មកហូបបាយហើយទីផ្សារសលេងខ្ញុំទទួលស្គាល់គាត់សួរនាំយើងដូចកូនក្មួយសួរសុខទុក្ខហើយណាមួយខ្ញុំធ្វើការណាក៏ប្រាប់គេថាខ្ញុំមានប្តីបងខ្ញុំប្រាប់ថាខ្ញុំមេម៉ាយកូនទូចម្ដាយឈឺគាត់អាណិតអសោក៏សួរសុខទុក្ខថាកូនចេញពីសាលានៅខ្ញុំបាយនៅថ្ងៃហ្នឹងក្តៅណាស់អូនឯងមិនចេញសារសាលេហ្នឹងវាអញ្ចឹងមែនតែបើថាឲ្យលើកពីនឹងដូចជាការចោទប្រកាន់វាខ្ញុំសូមបដិសេធព្រោះគេឈ្មោះគេតយុខ្ញុំដែរគាត់ឲ្យខ្ញុំអត់មានទៅសហាយស្មន់អីទេអញ្ចឹងខ្ញុំសូមសនំពរដល់សាព័ត៌មាននិងមហាជនទាំងអស់ឈប់ទៅហើយអតីតគ្រួសារប្តីនេះខ្ញុំនឹងកើតឌីនឹងឈប់ទៅហើយជំនួសខំរឿងថាតុលាការកាត់កូនឲ្យខ្ញុំហើយខ្ញុំឈ្នះក្តីដល់ពេលហ្នឹងគាត់មិនសក់ចិត្តគាត់បានអាសាសលេងនឹងទៅកាច់មួយនេះខ្ញុំថាពីបត់សហាយស្មន់អញ្ចឹងទៅបន្ទាប់ពីសារព័ត៌មានជាច្រើនអង្គភាពធ្វើការផ្សព្វផ្សាយរឿងស្ត្រីម្នាក់ដែលអតីតប្តីឈ្មោះកៅរ៉ាឌីបានលែងលះគ្នាមានទាំងសារក្រមរបស់តុលាការទៀតនោះហើយបែរជាចោទរូបនាងថាលួចសហាយស្មន់ជាមួយលោកឈុនកែវជាមន្ត្រីសាលាខេត្តកណ្ដាលម្នាក់ល្បីល្បាញនៅលើបណ្ដាញសង្គម Facebook ផងនោះវាជារឿងមិនពិតដោយការចោទប្រកាន់ពីសំណាក់អតីតប្តីរបស់នាងឡើយរឿងបរិហាកេនេះធ្វើឲ្យប៉ះពាល់ដល់កិត្តិយសសេចក្តីថ្លៃថ្នូររបស់នាងខ្លាំងណាស់ស្ត្រីរងគ្រោះសូមអំពាវនាវដល់អ្នកសារព័ត៌មានទាំងអស់និងអ្នកលេងបណ្ដាញសង្គម Facebook TikTok ទាំងអស់បញ្ឈប់ការផ្សព្វផ្សាយនិងแชร์ទៀតទៅវាជារឿងមិនពិតនោះទេស្ត្រីរងការចោទប្រកាន់ពីអតីតប្តីថែមទាំងបង្ហោះបរិហាកេទៀតនោះមានឈ្មោះអ៊ីវស្រីមុំអាយុ35ឆ្នាំបានរៀបរាប់ថាមួយរយៈចុងក្រោយនេះនៅលើបណ្ដាញសង្គម Facebook TikTok និងសារព័ត៌មានជាច្រើនធ្វើការផ្សព្វផ្សាយរឿងអតីតប្តីរបស់នាងមានឈ្មោះកៅរ៉ាឌីអាយុ43ឆ្នាំ
ដែលបានលែងលះគ្នាមានទាំងសារក្រមរបស់តុលាការខេត្តកណ្ដាលថែមទៀតផងនោះបានចោទប្រកាន់រូបនាងថាបានលួចសហាយស្មន់ជាមួយលោកឈុនកែវជាមន្ត្រីសាលាខេត្តកណ្ដាលមួយរូបដែលការបង្ហោះផ្សព្វផ្សាយបែបនេះធ្វើឲ្យប៉ះពាល់ដល់កិត្តិយសរបស់នាងធុនធ្ងន់ណាស់ម្យ៉ាងវិញទៀតក៏រឹតតែធ្វើឲ្យប៉ះពាល់ដល់កិត្តិយសរបស់លោកឈុនកែវដែលជាមន្ត្រីមានមុខមាត់មានតួនាទីបម្រើការងារនៅក្នុងសាលាខេត្តកណ្ដាលថែមទៀតផងគាត់ធ្វើបើកសាលានេះខ្ញុំហើយមានស្រីឆាតមកគម្រាមកំហែងហើយសារសលេងគាត់និយាយបិឈឺប្រពន្ធនេះចុយក្តិតគេហើយចំគេនេះហើយសុខថាខ្ញុំទៅអំបានអត់ឲ្យគាត់ទៅនៅកងកងយកគ្នាបបាក់ពពូនដល់ពីណាពីណៃមកអញ្ចឹងខ្ញុំអាចក្រំទេពេលណាមួយបើកសាយកកបិតមកចាក់ខ្ញុំយកកបិតមកចុងចាក់ខ្ញុំហើយមានស័ក្តិសិទ្ធិគឺម្ដាយខ្ញុំបតែគាត់មានក្នុងផ្ទះជួនឹងទៅមានអ្នកជិតខាងណាមកជួខ្ញុំទេស្ត្រីរងការចោទប្រកាន់ពីអតីតប្តីលែងលះគ្នាមានឈ្មោះអ៊ីវស្រីមុំបានបន្តទៀតថាអតីតប្តីរបស់នាងមានឈ្មោះកៅរ៉ាឌីអាយុ43ឆ្នាំតាំងតែពីរៀបការរួចអតីតប្តីរបស់នាងមិនដែលមានទំនួលខុសត្រូវនោះទេតាំងពីពពោះកូនប្រុសនៅក្នុងផ្ទៃបានចំនួន3ខែអតីតប្តីមិនខ្វល់ការងាររកស៊ីអ្វីឡើយតែងតែរករឿងរស់នៅមិនចុះសម្រុងគ្នារករកោសពីមួយថ្ងៃទៅមួយថ្ងៃទើបរូបនាងស្ត្រីអ៊ីវស្រីមុំសុខចិត្តទៅធ្វើការងារនៅតាមហាងរត់តុកដើម្បីបានលុយកាក់បន្តិចបន្តួចយកមកទិញអង្ករចំណាយលើថ្លៃជួលផ្ទះគេស្នាក់នៅនិងចំណាយប្រចាំថ្ងៃផ្សេងៗស្ត្រីខាងលើបានបន្តទៀតថាអតីតប្តីរបស់នាងមិនដែលរកលុយផ្ដល់ឲ្យនាងនោះទេមិនតែប៉ុណ្ណោះតែងតែប្រើហិង្សាវាយធ្វើបាបលើរាងកាយគំរាមកំហែងមានពេលមួយនោះថែមទាំងនិយាយថាអញនឹងទិញកំភ្លើងមកបាញ់នាងឯងទៀតផងនាងសុខចិត្តទ្រាំទាំងការឈឺចាប់ធ្វើការងារបម្រើតាមហាងរត់តុកដើម្បីបានលុយយកមកមើលខ្លួនពេលឈឺស្កាត់តាំងពីពពោះកូនរហូតដល់សម្រាលបានកូនប្រុសម្នាក់ការចំណាយនាងជាអ្នកចំណាយទាំងអស់ធ្វើជាម្ដាយរបស់កូនផងធ្វើជាឪពុករបស់កូនផងមិនតែប៉ុណ្ណោះអតីតប្តីឈ្មោះកៅរ៉ាឌីធ្លាប់ប្រើហិង្សាគំរាមកំហែងថែមទាំងរកទិញកំភ្លើងបាញ់រូបនាងថែមទៀតផងទាំងវើលរបស់អតីតប្តីបែបនេះហើយនាងមានការភ័យខ្លាចហើយរស់នៅមិនចុះសំរុងនឹងគ្នាទៀតទើបសម្រេចចិត្តដាក់ពាក្យលែងលះនៅតុលាការខេត្តកណ្ដាលតែម្ដងហើយអ្វីដែលអតីតប្តីរបស់នាងបានចោទប្រកាន់ថាការប្តឹងលែងលះគ្នានេះមានអ្នកនៅពីក្រោយខ្នងអីនោះគ្មានទេហើយមួយវិញទៀតអតីតប្តីនាងថានាងប្តឹងទាមទារទ្រព្យសម្បត្តិអីនោះក៏គ្មានទេមានតែចង់បានកូនប្រុសម្នាក់មកគ្រប់គ្រងមើលថែរក្សាឲ្យបានល្អអនាគតទៅមុខល្អតែប៉ុណ្ណោះហើយតុលាការខេត្តកណ្ដាលបានចេញសារក្រមសម្រាប់ឲ្យមករូបនាងគ្រប់គ្រងកូនប្រុសនោះជាស្ថាពរហើយជាចុងក្រោយស្ត្រីរងគ្រោះធ្វើការសំណូមពរយ៉ាងទទូចដល់អ្នកសារព័ត៌មានទាំងអស់និងអ្នកលេងបណ្ដាញសង្គម Facebook ក្តី TikTok ក្តីមេត្តាឈប់ធ្វើការផ្សព្វផ្សាយរឿងរបស់នាងទៀតទៅដោយសារតែប៉ះពាល់កិត្តិយសសេចក្តីថ្លៃថ្នូររបស់រូបនាងក្រុមគ្រួសារនាង
នឹងប៉ះពាល់ដល់កិត្តិយសលោកឈុនកែវមន្ត្រីស្លាខេត្តកណ្ដាលថែមទៀតផងរូបនាងទទួលស្គាល់លោកឈុនកែវជាភ្ញៀវចូលទៅហូបនៅក្នុងហាងដែលនាងធ្វើការត្រូវតែបំរើការងារមិនបានលួចសហាយស្មន់ដោយការចោទប្រកាន់របស់អតីតប្តីរបស់នាងឡើយនាងសូមធ្វើការបដិសេធទាំងស្រុងដោយឡែកបងប្រុសស្ត្រីអ៊ីវស្រីមុំបានរៀបរាប់ថាការដែលលោកកៅរ៉ាឌីបង្ហោះបរហាកេប្អូនរបស់លោកជារឿងមិនពិតនោះទេធ្វើឲ្យប៉ះពាល់ដល់កិត្តិយសសេចក្តីថ្លៃថ្នូរក្រុមគ្រួសាររបស់លោកខ្លាំងណាស់ចោទប្រកាន់ទាំងបំពានក្នុងនាមលោកជាបងប្រុសស្ត្រីរងគ្រោះខាងលើសំណូមពរដល់សារព័ត៌មានទាំងអស់និងអ្នកលេងបណ្ដាញសង្គម Facebook មេត្តាឈប់សបស្រាយរឿងប្អូនស្រីរបស់លោកទៀតទៅជុំវិញការបកស្រាយខាងលើនេះដែរធីនអឹមមិនអាចវិនិច្ឆ័យនឹងកាត់សេចក្តីបានទេទុកឲ្យប្រិយមិត្តជាអ្នកផ្ដល់មតិយោបល់ដោយក្តីអនុគ្រោះពីខ្ញុំបាទកែវរដ្ឋាធ្វើសេចក្តីរាយការណ៍ពិសេសចេញពីរាជធានីភ្នំពេញវាអត់មានអីត្រូវឲ្យពាក្យដោយគាត់ចោទប្អូនខ្ញុំទេព្រោះអីវាអត់មានភស្តុតាងអីជាក់លាក់អូនខ្ញុំណាតដេករួមរិទ្ធមួយលោកឈុនកើងទេវាអត់មានដូចពាក្យគាត់និយាយទេដូចទៀមទាប្តឹងអីលែងយកទ្រព្យសម្បត្តិអីវាដូចអត់មានអីទ្រព្យសម្បត្តិហីផងបាទ